សួស្តីទាំងអស់គ្នាម្ដងទៀតថ្ងៃនេះខ្ញុំចេញវីដេអូថ្មីមួយទៀតហើយប៉ុន្តែតាមពិតខ្ញុំធ្លាប់សន្យាជាមួយគ្នាយើងកាលពីវីដេអូចុងក្រោយថាចេញវីដេអូតាក់ទងទៅនឹងមេរៀនតាក់ទងនឹងជំងឺប៉ុន្តែដោយសារតែឥឡូវខ្ញុំសុំចេញវីដេអូនេះមួយទៀតមិនដឹងថាពេលណាអាចចេញអាវីដេអូជំងឺនឹងបានដោយសារតាមពិតខ្ញុំធ្លាប់ធ្វើម្ដងហើយនៅក្នុង YouTube ហ្នឹងអាហ្នឹងប៉ុន្តែគាត់នៅកម្មុនខ្ញុំធ្វើលក្ខណៈស្លាយហើយខ្ញុំចង់ធ្វើមួយទៀតតាក់ទងយើងមានកដាខៀនមានអីប៉ុន្តែឥឡូវមិនទាន់ទេអាហ្នឹងយើងចាំជជែកគ្នាក្រោយឥឡូវខ្ញុំមានមេរៀនមួយទៀតប៉ុន្តែពួកយើងឆ្ងល់មេរៀនអីមិនបានមកវាលស្រែមានគូមានអីអញ្ចឹងណាអាហ្នឹងគូខ្ញុំឯងតែក្រោយហ្នឹងជីវិតខ្ញុំស្រួលអញ្ចឹងពួកយើងបរៀនតាម YouTube ខ្លះបរៀនអនឡាញខ្លះហើយតនេមើលគោចុះស្មើគោចុះអីចឹងទៅហើយល្ងាចឡើងទៅរៀននៅសាលាឥឡូវត្រៀមទៅរៀននៅសាលាហើយគោមួយវងហ្នឹងមានតែ7 8ក្បាលមានអានៅផ្ទះខ្លះមានអីខ្លះហើយមិនហត់អីហ្មងឯងគោយើងមើលយើងចោឲ្យយើងចងអញ្ចឹងណាហើយយើងជួយស្មើជួយអីវាស៊ីទៅប៉ុន្តែគាត់ណាស្មើវាច្រើនម៉ែខ្ញុំគាត់រោហើយខ្ញុំបានតែបលឹមឡើងចងដឹកចងថ្ងៃឡើងផ្លាស់ល្ងាចឡើងមកលេងអីប៉ុណ្ណឹងពោះយើងវល់ដែរព្រោះយើងបរៀនថ្នាក់អនឡាញត្រូវធ្វើវីដេអូអនឡាញអញ្ចឹងទៅអញ្ចឹងក៏មិនសូវមានពេលច្រើនធ្វើមើលគោមើលហ្នឹងដែរហើយគាត់លក់ប្រហែលគាត់ប្រមលក់ឥឡូវមានតែទ្រាំសិនណាចេះមើលបើអញ្ចឹងសិនណាចាំថ្ងៃណាគាត់ទៅឃើញថាលក់អាហ្នឹងក៏តាមតាណាអញ្ចឹងណាចាំដល់លក់ទៅយើងអត់មានអីធ្វើហ្មងអត់មានសូវមានយើងទៅនេះច្រើនខ្ញុំវីដេអូនេះខ្ញុំអាចចាញ់អញ្ចឹងបានដោយសារខ្ញុំចង់បរៀនពួកយើងពាក់តងទៅនឹងដោយសារគ្នាយើងខ្លះគាត់នៅតែសំណូមពររឿងវីដេអូតាក់ទងទៅនឹងការសម្ភាសការងារនិយាយជាខ្លីខ្ញុំធ្លាប់និយាយម្ដងហើយខ្ញុំធ្លាប់បញ្ជាក់ប្រាប់គ្នាយើងម្ដងថាការសម្ភាសការងារតាមពិតសម្រាប់ចិនដូចជាមិនមានអីប្របាក់ឯងឲ្យតែពួកយើងចេះភាសាតំណងធម្មតាអាការសួរនាំអាការអីហ្នឹងណាឲ្យតែពួកយើងចេះចាំមើលគូប្រាប់ប្រាខ្លាចទៅនិយាយបាត់គូអស់ប្របាក់ព្រោះឥឡូវគេចាប់ដើមសាបអីអញ្ចឹងទៅកាលណាមើលមិនស្រួលហ្នឹងបាត់គូអស់លេងស៊ីសូវគេឲ្យតែពួកយើងចេះភាសាតំណងធម្មតាអាការសួរនាំគ្នាចុះឡើងហ្នឹងគឺយើងអាចប្រស្រ័យតាក់ទងយើងអាចសម្ភាសបានហើយហើយដូចខ្ញុំបញ្ជាក់ប្រាប់ពួកយើងវីដេអូមុនអញ្ចឹងគ្នាយើងខ្លះគាត់សួរថាខ្ញុំរៀនចិនបានប៉ុណ្ណេះឆ្នាំហើយខ្ញុំចេះបានប៉ុណ្ណឹងអីប៉ុណ្ណឹងតែខ្ញុំអាចទៅសម្ភាសការងារបានអត់ខ្ញុំអាចជាប់អត់អីអញ្ចឹងណាហើយចម្លើយដែលខ្ញុំប្រាប់គាត់ទៅវិញគឺយ៉ាងខ្លីបំផុតគឺថាសាកល្បងមើលបងមិនសាកល្បងទេធ្វើម៉េចបងដឹងថាសមត្ថភាពរបស់បងអាចជាប់ឬមិនអាចជាប់ទៅតោះតែបងសាកល្បងសិនអញ្ចឹងអ្វីដែលបងត្រូវធ្វើសំខាន់បំផុតគឺសាកល្បងទៅសាកទៅហើយបើសិនជាជាប់បើសិនជាគេទទួលអាហ្នឹងមានន័យថាយើងជាប់សមត្ថភាពយើងដល់បើសិនជាគេមិនទទួលអាហ្នឹងមានន័យសមត្ថភាពយើងមិនទាន់ដល់មកវិញហើយរៀនបន្តទៀតអាហ្នឹងវាមានតែអញ្ចឹងឯងខ្ញុំឲ្យតម្រុយខ្លះខ្ញុំឲ្យសំណួរប្រហែលជាមិនដឹងជាខ្ញុំចាំបានប៉ុន្មានសំណួរឯងបើណាគាត់ជាទូទៅយើងអាចបង្កើតបាន10 20សំណួរបទពិសោធន៍ខ្ញុំជាក់ស្ដែងខ្ញុំសង្កេតឃើញសំណួរជាលក្ខណៈ3ប្រភេទសំណួរប្រភេទទី1អាហ្នឹងស្រួលបំផុតហើយអាហ្នឹងគេពួកយើងត្រូវតែដឹងថាពួកយើងទៅកន្លែងណាក៏ដោយពួកយើងទៅសម្ភាសការងារកន្លែងណាក៏ដោយអង់គ្លេសក៏ដោយចិនក៏ដោយក៏ដោយមិនថាតែសម្ភាសការងារជាមួយនឹងចិនទេសូម្បីតែយើងសម្ភាសខ្មែរក៏គេសួរនាំយើងតាក់ទងសំណួរសំខាន់មួយគឺថាណែនាំខ្លួនតិចមើលបងជួយណែនាំខ្លួនតិចមើល
ចឹងណាអញ្ចឹងអាពាក្យណែនាំខ្លួនបែបហ្នឹងទៅតើចិនជាទូទៅគេសួរយ៉ាងម៉េចគេប្រើជាទូទៅបើយើងនិយាយជាផ្លូវការតែម្ដងគេសួរឈៀងនីជាតានជួវជាសោយសិយឈៀងនីជាតានជួវជាសោយសិយខ្ញុំដាក់អសឲ្យពួកយើងមើលអាហ្នឹងមើលតាមហ្នឹងទៅហើយខ្ញុំនឹងដាក់ comment នៅខាងក្រោមទៀតដែលចាំមើលក្នុងហ្នឹងទៀតអញ្ចឹងណាឈៀងនីជាតានជួវជាសោយសិយហើយមួយទៀតដែលខ្ញុំនឹងដាក់រូបភាពខាងក្រោមបន្តទៀតរូបភាពហ្នឹងគឺខ្ញុំដាក់នៅក្នុង Facebook group Facebook page ហើយពួកយើងចាំទៅយកនៅក្នុងហ្នឹងក៏បានអីក៏បានហើយសំណួរហើយខ្ញុំនឹងបន្ថែមទៅតាមក្រោយបើសិនជាខ្ញុំនឹកឃើញអីផ្សេងខ្ញុំនឹងថែមនៅក្នុងរូបភាពតាមក្រោយប៉ុន្តែឥឡូវដោយសារខ្ញុំនិយាយនេះគឺខ្ញុំអត់បានផ្ដោតទៅលើអាសំណួរទាំងអស់ហ្នឹងទេខ្ញុំផ្ដោតតែចង់ឲ្យពួកយើងមានអារម្មណ៍មួយទៀតថារឿងសំភារការងារជាមួយចិនអត់មានចាំបាច់ត្រូវភ័យព្រួយបារម្ភអីឲ្យតែពួកយើងអាចតំណងទូទៅបានធម្មតាបានអាហ្នឹងគឺអូខេតែម្ដងនិយាយយ៉ាងខ្លីគឺតែប៉ុណ្ណឹងឯងឧទាហរណ៍ថាគេសួរឈៀងនេះជាតានជួយអាជាសោយសិយប៉ុន្តែបញ្ជាក់មួយទៀតថាសំណួរហ្នឹងមិនប្រកាសថាត្រូវតែអញ្ចឹងណាជួនកាលគេសួរឈ្មោះយើងហ្មងនេះនេះជាអស់ឈ្មោះនេះជានានជីស្វីអញ្ចឹងណានេះជាចុងវិនតွားឆាងស្វីជាននេះសិតាស្វីពីយាមកអញ្ចឹងតើនេះចាយតាស្វីសាងឈ្មោះជំនាញមុខជំនាញអីអញ្ចឹងណាអញ្ចឹងពេលខ្លះគេសួរលក្ខណៈបែបហ្នឹងតម្រង់ដោយយើងមិនចាំដោយគេមិនចាំបាច់ឲ្យយើងរៀបរាប់ទេប៉ុន្តែខ្លះទៀតគេដល់ជ្រៀងនេះជាតានជួយអាជាសោយសិយជាងនេះចិនតានជួយជាសោសុំអ្នកណែនាំខ្លួនបែបងាយៗបន្តិចមើលអញ្ចឹងពួកយើងអាចយ៉ាងម៉េចពួកយើងអាចនិយាយយ៉ាងម៉េចបានអវ៉ាចៅវ៉ាចៅពីទ័រវ៉ាជីនៀនអឺស៊ូស៊ុយវ៉ាសិតោសៀពីយាវ៉ាចៃតោសៀសៀសអ៊ីងវ៉ិនស៊ីអ៊ីងវ៉ិនស៊ីហ្នឹងអាជំនាញផ្នែកភាសាអង់គ្លេសអឺវ៉ាយូកងជួជីនៀនវ៉ៃឈិនចៃកងឆាងកងជួជួសមតាំងហ្វានអ៊ីតាំងស៊ីជីសមតាំងសៃស្អីអញ្ចឹងណាអាហ្នឹងគឺយើងរៀបរាប់តាមជាក់ស្ដែងហើយពេលខ្លះបើសិនជាក្នុងសំណួរទី1ហ្នឹងពួកយើងរៀបរាប់បានច្រើនរួចទៅហើយឧទាហរណ៍គេគាត់ទៅសួរជានេះជាតានជួយវិជ្ជាសាស្ត្រហើយយើងរៀបរាប់អស់លេងតាំងពីបទពិសោធន៍ការងារតាំងពីមូលហេតុដែលយើងចាក់ចេញពីក្រុមហ៊ុនមុនអាហ្នឹងក្រុមអាសំណួរក្រោយៗអាហ្នឹងយើងមិនចាំបាច់ឆ្លើយទៀតទេគេអត់សួរដោយសារគេដឹងហើយគេមិនបាច់សួរតែទៀតប៉ុន្តែបើសិនជាយើងឆ្លើយតិចអាហ្នឹងគេសួរបន្តឧទាហរណ៍យើងឆ្លើយតាមតែឈ្មោះអាយុឬក៏អីតិចតួចទេគេអាចបន្តទៅទៀតដែរហើយបើសិនយើងឆ្លើយតាមតែអាយុឈ្មោះឬក៏ទីកន្លែងរស់នៅបច្ចុប្បន្នអីអញ្ចឹងគេអាចនិយាយគេអាចសួរមកទៀតថាឧទាហរណ៍ថានីសៀចុងវិនជាមួយយ៉ាងនីតើចុងវិនជាមួយយ៉ាងអញ្ចឹងណាភាសាចិនរបស់អ្នកយ៉ាងម៉េចដែរវ៉តេចុងវិនហៃកើអីវ៉សៀចុងវិនលាងនៀនសានៀនសឺនៀនអ៊ូនៀនវ៉សមសមវ៉ហ៊ុយសៀវ៉ហ៊ុយស្វវ៉ហ៊ុយធីងវ៉ស្វតើពូថៃលាវលីកសឺវ៉ហ៊ុយធីងវ៉តេធីងលីហៃកើអីអញ្ចឹងទៅអាហ្នឹងមកក្នុងករណីដែលគេយើងឆ្លើយអត់គេនឹងសួរបន្តទៀតអញ្ចឹងណាអញ្ចឹងយើងឆ្លើយបន្តទៅទៀតទៅបើសិនជាគេសួរទៀតបន្តមកទៀតគេអាចនឹងសួរឲ្យគេទៀតគេអាចសួរថាអឺនេះយកកងជួអាចនិយាយមកអាហ្នឹងក្នុងករណីដែលសំណួរទី1យើងអត់សូវយើងអត់បានឆ្លើយគ្រប់បើសិនសំណួរទី1នេះយើងឆ្លើយហើយអាហ្នឹងក៏អត់អីដែរប៉ុន្តែបើសំណួរទី1យើងអត់បានឆ្លើយទេគេប្រកាសជាសួរហើយនេះទៅកងជួនេះយកកងជួអាចនិយាយមកមានបទពិសោធន៍ការងារបន្តយើងឆ្លើយមកអើវ៉ាយោលៀងនៀនតកងជួជីងយានវ៉ាយោសានៀនតកងជួជីងយានវ៉ៃឈិនសិចៃកងឆាងកងជួវ៉ៃឈិនសិចៃកងស៊ឺកងជួតាំងហ្វានអ៊ីតាំងស៊ឺជីតាំងសមយេអ៊ូយានអ្នកទីផ្សារអីចឹងទៅអឺខ្វៃជីណាគណនីអីចឹងទៅយើងអាចនិយាយអញ្ចឹងបានយើងចិត្តទៅរៀបរាប់អញ្ចឹងណាអឺយើងអាចត្រឹមតែបើទោះបីជាយើងជាកម្មករក៏ដោយជាអីក៏យើងអាចដាក់បានសំខាន់ភាសាចិនម្ដងរបស់យើងសពថ្ងៃនេះគឺអាចទៅបានចាំមើលគូដាច់បាត់ហ្នឹងហើយនៅនេះទាំងអស់តានេះដាច់បាត់មួយអូនោះអូខេឃើញហ៎អូនៅនោះផងនៅនេះអូបញ្វាលហើយខ្ញុំជិះម៉ូតូកាចាស់មួយវាឃើញម៉ូតូខ្ញុំហ៎ចាស់មែនតើចាំខ្ញុំទីទៀតថតឲ្យមើល
ចឹងសំណួរឥឡូវខ្ញុំរៀបម្ដងទៀតណាបានមួយចំនួនណាបានទី1នេះជានិជិនតានជួយវិជាសហិស្សទី2នេះយកនេះទៅចង់វិញជាមួយយ៉ាងទី3នេះយកកងជួយជាងយានមកហ្នឹងទី3ទី4គេអាចថានេះទៅអាយហោសសមអាហ្នឹងជួការក៏មានជួការក៏អត់ដែរតាមចិនខ្លះគេសួរហ្នឹងមិនមែនគេសួរចង់ដឹងថាយើងចូលចិត្តអីហ្នឹងនេះទៅអាយហោសសមមានន័យថាតើអ្នកចូលចិត្តអីឬក៏តើអ្នកចូលចិត្តចំណងចិត្តរបស់អ្នកជាអីអាហ្នឹងគេមិនមែនសួរចង់ដឹងថាយើងរងថ្ងៃហ្នឹងចូលចិត្តធ្វើអីខ្លះហីមែនទេប៉ុន្តែគេចង់ដឹងថាតើយើងនឹងឆ្លើយសំណួរហ្នឹងបែបម៉េចយើងយល់សំណួរហ្នឹងអត់យើងដឹងថាសំណួរហ្នឹងគេចង់សួរពីអីអត់យើងឆ្លើយតាមហ្នឹងមក What the I house some what the I house can so I how ពួកយើងប្រែតែចំណងចំណូលចិត្តណា What the I house can so ចំណងចំណូលចិត្តរបស់ខ្ញុំមើលសភៅតើ once តើយល់ស៊ីលេងហ្គេមអីចឹងទៅវិញតងកីឡាឬក៏តន់លៀនណាហាត់ប្រាណអីផ្សេងផ្សេងអាហ្នឹងយើងរកដល់ខ្លួនឯងនិយាយអាហ្នឹងក្នុងការណៃដែលគេសួរប៉ុន្តែអាហ្នឹងពេលច្រើនគេមិនសួរដែរពីព្រោះគេគាត់តែចង់ដឹងថាតើយើងចេះឆ្លើយសំណួរគេអត់យើងអាចឆ្លើយបានហើយគេសួរមកយើងយ៉ាងម៉េចអីយ៉ាងម៉េចយល់បានយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងណាសំណួរបន្តគួរតែមានខ្ញុំគិតថា 100% ស្ទើរតែមានទាំងអស់ហើយគឺគេសួរថានេះតើឈីវង薪水是多少你期望薪水是多少期望ប្រែថារំពឹងទុក你期望薪水是多少មានន័យថាប្រាក់ខែដែលអ្នករំពឹងទុកអាហ្នឹងបើសិនគេសួរ你期望薪水អញ្ចឹងប៉ុន្តែខ្លះទៀតគេអត់សួរអញ្ចឹងគេគាត់សួរថា你希望能收到几你的薪水你需要多少怎么说过的年代来我的公司你需要多少薪水有点好像本来可能累的摸那可能累的摸那可能累他期望薪水是多少你的期望薪水是多少ប្រាក់ខែដែលអ្នករំពឹងទុកគឺប្រមាណអញ្ចឹងណាអាហ្នឹងគេសួរអញ្ចឹងយើងអាចឆ្លើយតាមជាក់ស្ដែងហើយឆ្លើយគួរតែពួកយើងត្រូវដឹងថាបើសិនជាពួកយើងដាក់500ឧទាហរណ៍គឺអត់បាន500ទេអញ្ចឹងបើសិនជាពួកយើងដាក់500គេឲ្យពួកយើងប្រហែលជាអាហ្នឹងក្នុងករណីដែលយើងមានសមត្ថភាពអាហ្នឹងគេឲ្យ400ឯប៉ុណ្ណឹងពីព្រោះជាទូទៅក្រុមហ៊ុនផ្សេងក្រុមហ៊ុនមួយហ្នឹងគេមានកញ្ចប់លុយគេសម្រាប់មុខងារនឹងរួចទៅហើយឧទាហរណ៍ថាបើសិនជាមុខតំណែងនឹងបាន300បើទោះបីជាយើងទា350ក៏គេឲ្យដែរពីព្រោះក្នុងន័យថាក្រុមហ៊ុនគេដៅរួចទៅហើយថាបានប៉ុណ្ណឹងឯងហើយយើងធ្វើក៏ធ្វើយើងមិនធ្វើក៏អត់ទៅពីព្រោះជាក់ស្ដែងគឺអញ្ចឹងមែនសប្ដាហ៍ថ្ងៃគាត់ថាចិនមកដល់សប្ដាហ៍ថ្ងៃនេះភាសាចិនវារៀងត្រូវប៉ាន់បន្តិចអញ្ចឹងគេអាចនឹងឲ្យថ្លៃបន្តិចណាប៉ុន្តែពីមុនអាហ្នឹងអត់ទេដូចខ្ញុំអញ្ចឹងខ្ញុំចេះច្រើនដែរកាលមុនខ្ញុំធ្វើការបញ្ជាក់ធ្លាប់បរៀនធ្លាប់អីអញ្ចឹងណាប៉ុន្តែដល់ពេលខ្ញុំទៅសម្ភាសការងារខ្ញុំសុំគេតែ450គេមិនឲ្យផងគេឲ្យតែ350ឯងអញ្ចឹងណាអញ្ចឹងវាដោយសារបោះគេហ្នឹងគេសែតរួចទៅហើយគេរៀបចំរួចទៅថាសម្រាប់អ្នកបកប្រែនៅក្នុងក្រុមហ៊ុនគេគឺគេឲ្យប៉ុណ្ណឹងឯងអញ្ចឹងបើទោះបីជាយើងទាច្រើនជាងហ្នឹងក៏គេមិនឲ្យដែរអញ្ចឹងយើងត្រូវដឹងចំណុចហ្នឹងដែរយើងគិតតាមជាក់ស្ដែងអញ្ចឹងណាហើយចុងក្រោយពីសំណួរចុងក្រោយគឺគេអាចសួរថា你要是我可以让你来我的公司上班ឬក៏យើងនិយាយយ៉ាងខ្លីថាសំណួរតម្រង់ចូលសំណួរតម្រង់កុំឲ្យវែងឆ្ងាយគឺ你什么时候可以开始上班你什么时候可以开始上班មានន័យថាអ្នកអាចចាប់ផ្ដើមធ្វើការនៅពេលណាបាន你什么时候可以开始上班អ្នកអាចចាប់ផ្ដើមការងារនៅពេលណាបានអាហ្នឹងក៏ជាសំណួរសំខាន់ដែរបន្ទាប់ពីហ្នឹងមកចុងក្រោយគេបំផុតតែម្ដងនេះហើយយកសំណួរវិញទីមកអាហ្នឹងចប់ហើយនេះហើយយកសំណួរវិញទីមកអាហ្នឹងគឺចប់តែម្ដងហើយក្នុងករណីដែលពួកយើងជាប់សម្ភាសជាទូទៅគេមិនប្រាប់យើងនៅពេលហ្នឹងទេគេមិនប្រាប់យើងថាអូខេអ្នកឯងជាប់ហើយគេជាទូទៅមិនប្រាប់ទេប៉ុន្តែនៅពេលដែលយើង
ចេញទៅប្រហែលជាបើសិនជាយើងជាប់អាហ្នឹងប្រហែលជាមិនដល់មួយថ្ងៃទេជួនកាលយើងសំភារឲ្យថ្ងៃត្រង់ប្រហែលជាម៉ោង1ម៉ោង2គេចាប់ដើមតេមកសួរយើងហៅថាអូខេឥឡូវអនឯងមកសំភារធ្វើការថ្ងៃណាបានថ្ងៃណាអញ្ចឹងណាគេព្រមចេញចុះអញ្ចឹងទៅប៉ុន្តែបើសិនជាអត់ហើយគេមិនដាប់យើងថាគេមិនត្រូវការទេប៉ុន្តែគេមិនតេមកយើងតែម្ដងអាហ្នឹងជាទូទៅគឺទម្លាប់នៃការសំភារគឺអញ្ចឹងឯងណាអូខេខ្ញុំអត់មានអីទេខ្ញុំចែកចម្លែកតែប៉ុណ្្នឹងឯងហើយបើខុសឆ្គងខុសត្រូវយ៉ាងណាអីក៏សូមគ្នាយើងអធិស្ឋានផងពីព្រោះពេលខ្លះខ្ញុំធ្វើវីដេអូមិនមែនថាធ្វើវីដេអូដើម្បីស្អីទេគ្រាន់ថាជាអារម្មណ៍មួយថាចង់ធ្វើវាមានអារម្មណ៍ថាចង់ជជែកលេងចង់មើលខមមិនគ្នាយើងចង់អីអញ្ចឹងទៅមិនមែនចង់បង្ហាញមុខឲ្យគ្នាយើងឃើញទេមុខខ្ញុំក៏មិនស្អាតដែរមានឆែបមានអីគ្រប់កន្លែងដែរហ្នឹងប៉ុន្តែគ្រាន់ថាចង់ជជែកលេងចង់បានខមមិនចង់អីចង់មើលតើគ្នាយើងយល់យ៉ាងម៉េចចំពោះវីដេអូដែលខ្ញុំធ្វើអីអញ្ចឹងអ្នកខ្លះក៏ជេរអ្នកខ្លះក៏អីអាហ្នឹងគ្រាន់តែជេរពីចិនមិនសូវមានទេចឹងតែក៏រិះគន់លក្ខណៈថាស្ថាបនាដែរណាដោយសារតែខ្ញុំគឺវីដេអូដែលខ្ញុំធ្វើគឺជាការចែកចម្លែកចំណេះដឹងអីផ្សេងៗបើទោះបីជាចំណេះដឹងទាំងហ្នឹងវាមិនសូវជាមានប្រយោជន៍អីខ្លាំងខ្លាមែនប៉ុន្តែវាជាផ្នែកមួយនៃការអប់រំដែរណាហើយខ្ញុំចូលចិត្តដាក់ទាំងអស់ហ្នឹងអូខេអញ្ចឹងប៉ុណ្ណឹងឯងអត់មានអីទេខ្ញុំបញ្ចប់ប៉ុណ្ណឹងប៉ុន្តែចង់ឲ្យពួកយើងមើលទេសភាពស្រុកស្រែដែលគេរៀបនឹងអភិវឌ្ឍតិចទៀតរោងចក្រទាំងអស់ម្ដងនេះណារោងចក្រឈើរោងចក្រស្អីស្អីពេញវាលអូខេនេះវាលស្រែឡាយអត់ទាន់មានអីទេយើងមាននេះម៉ូតូអាកាចខ្ញុំជិះរាល់ថ្ងៃផ្លាស់គោក៏អានឹងលែងគោក៏អានឹងអត់ទៅរៀនទេទៅរៀនអត់ជិះអានឹងទេតែធ្វើការក៏អត់ជិះអានឹងដែរទៅបរៀនគេណាប៉ុន្តែអានេះរាប់ពាន់ឆ្នាំហើយពួកយើងលក់គេសុំទិញប៉ុន្តែអត់លក់ទេប៉ុន្តែឃើញថាស្ដាយនេះកូនគោតែមកកើតថ្ងៃមុនកើតបានប៉ុន្មានឥឡូវប្រើអូខេគោទាំងអស់ឥឡូវវា9 10ថា10ក្បាលចុះយើងនិយាយត្រួសណាមួយវងហ្នឹងពួកយើងមើលមួយវងហ្នឹងគឺចង់10ក្បាលទេក្រោយខ្លះមកខ្លះអីខ្លះហ្នឹងហើយគប់កលែងហើយរោងចក្រគប់កលែងអស់ហើយម្ដុំនេះគឺនោះឃើញទេយើងគេធ្វើរោងចក្រឡើងពេញទៀតហើយរោងចក្រអត់មានរោងចក្ររបស់ថៃរបស់អីទេសុទ្ធតែរោងចក្ររបស់ចិនទាំងអស់ណាអញ្ចឹងម្ដុំនេះសម្រាប់អ្នកភូមិជាទូទៅគាត់ពេញនិយមធ្វើផ្ទះជួលដោយសារតែផ្ទះជួលវាត្រូវប៉ាន់ជាមួយនឹងអ្នកធ្វើការរោងចក្រអ្នកខ្លះគាត់មកពីចង្ការអីអញ្ចឹងណាអញ្ចឹងគាត់ត្រូវការស្នាក់នៅគាត់មានផ្ទះជួលអញ្ចឹងទៅហើយតែអ្នកខ្លះគាត់ធ្វើបាន10បន្ទប់អញ្ចឹងទៅយើងជួលគេទៅណាយើងចំណាញ់អីចឹងដែរវាបានទលំទលាយតោះអូខេប៉ណ្ណឹងឯងហើយសូមបញ្ចប់ប៉ណ្ណឹងចុះហើយបើមានឱកាសពួកយើងជួបគ្នាទៀតហើយខ្ញុំនឹងព្យាយាមរកមេរៀនថ្មីៗដើម្បីបង្ហាញណាអូខេប៉ណ្ណឹងចុះអរគុណ